ចំណេញកាន់តែចំណេញទិញឡានបានលុយសុទ្ធត្រឡប់ទៅវិញ$3000ភ្លាមបងទៅរណាក៏អត់មានដែរឥឡូវនេះនៅ Yescar Premium បានផ្ដល់ជូនជាមួយនឹង promotion ពិសេសដែលមិនធ្លាប់មានទិញរថយន្ត GN8 តម្លៃ$63000និងទទួលបានលុយសុទ្ធត្រឡប់ទៅវិញចំនួន$3000បងធ្វើការទិញជាលុយសុទ្ធក៏បានបង់រំលោះក៏បានបង់ប្រចាំខែត្រឹមតែ$406តែប៉ុណ្ណោះទិញរថយន្ត GN8 ពីខាង Yescar Premium អតិថិជននឹងទទួលបានទំនុកចិត្តនិងសេចក្តីសុខផ្លូវចិត្តមិនថាមុនឬក្រោយទិញរថយន្តអតិថិជននឹងទទួលបានការប្រឹក្សាយោបល់យ៉ាងល្អិតល្អន់ពីផ្នែកលក់ដែលមានចំណេះជំនាញនិងវិជ្ជាជីវៈអំពីរថយន្តនិងការបង់រំលោះសម្រាប់ព័ត៌មានបន្ថែមអតិថិជនអាចអញ្ជើញមកកាន់ទីតាំង Yescar Premium ផ្ទាល់ឬក៏ទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមាននៅក្នុង caption ខាងលើអរគុណសូមជម្រាបលា